បន្តតានេះសូមស្វាគមន៍រដ្ឋការតាមដានស្ដាប់របស់វិទ្យុខ្មែរប៉ុស្តិ៍ KPR ដែលផ្សាយចេញពីទីក្រុងឡុងបិចរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកលោកតាតតានេះសូមអញ្ជើញតាមដានស្ដាប់នៅមេតិការព័ត៌មានប្រចាំថ្ងៃពីទីក្រុងភ្នំពេញ ពីរាជធានីភ្នំពេញនៃប្រទេសកម្ពុជានាងខ្ញុំហេងសេរីនិចរួមជាមួយសហការីសូមគោរពជម្រាបសួរលោកស្រីអ្នកនាងកញ្ញាដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីនាងខ្ញុំសូមជូននៅកម្មវិធីផ្សាយសម្រាប់ថ្ងៃប្រហ័សបីកើតខែចែកឆ្នាំវកអត្តសកពុទ្ធសករាជ2560ត្រូវនឹងថ្ងៃទី30ខែមីនាគ្រិស្តសករាជ2017 ជាកិច្ចដំបូងសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាតាមដានស្ដាប់នៅមេតិការប្រចាំថ្ងៃរបស់វិទ្យុខ្មែរប៉ុស្តិ៍ដែលរួមមានតុលាការក្រុងភ្នំពេញបានសម្រេចឲ្យលោកសំរាំងស៊ីចាញ់ក្តីលោកហ៊ុនសែនមួយករណីបន្ថែមទៀតគណៈបកសង្គ្រោះជាតិថាការបោះឆ្នោតនឹងមិនមានភាពត្រឹមត្រូវនោះទេបើគ្មានបកប្រឆាំងចូលរួមលោកកឹមសុខាអះអាងថាទួលលក្ខន្តិកៈថ្មីឬចាស់ក៏លោកនៅតែជាប្រធានគណៈបក អត្តបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណនាភាគទី50ចាស់សម្រាប់ចុងបញ្ចប់នៃកម្មវិធីផ្សាយរបស់វិទ្យុខ្មែរប៉ុស្តិ៍នាថ្ងៃនេះវិទ្យុខ្មែរប៉ុស្តិ៍សូមចាក់ផ្សាយឡើងវិញនៅបទអត្ថាធិប្បាយនយោបាយស្ដីអំពីយុត្តិធម៌ក្នុងព្រឹត្តិការណ៍វាយប្រហារដោយក្របបែកដៃថ្ងៃទី30ខែមីនាឆ្នាំ1977នៅមិនទាន់ឃើញស្រមោលនៃយុត្តិធម៌នៅឡើយ ចាក់លោកអ្នកនាងជាទីមេត្រីលំដាប់តទៅនេះនាងខ្ញុំសូមជូននៅព័ត៌មានតុលាការក្រុងភ្នំពេញបានសម្រេចឲ្យលោកសំរងស៊ីចាញ់ក្តីលោកហ៊ុនសែនមួយករណីបន្ថែមទៀតលោកឈឹមកំត្រីរាយការណ៍ជូនព័ត៌មាននេះតុលាការរាជធានីភ្នំពេញបានសម្រេចឲ្យលោកសំរងស៊ីចាញ់ក្តីលោកហ៊ុនសែនមួយករណីបន្ថែមទៀតដោយចោទអតីតប្រធានគណៈបកប្រឆាំងរូបនេះជាប់ពន្ធនាគាររយៈពេល1ឆ្នាំ8ខែពាក់ព័ន្ធនឹងបណ្ដឹងដែលលោកសំ
ដែលលោកសំរងស៊ីចុះពន្ធនាគាររយៈពេលមួយឆ្នាំ8ខែនិងពិន័យជាប្រាក់ចោររត់ 10 លានរៀលនិងសងជំងឺចិត្តទៅលោកហ៊ុនសែន 100 រៀលពីបនបរិហាគេនិងញញងឲ្យបង្កអសន្តិសុខដល់សង្គមមេធាវីការពីក្តីឲ្យលោកសំរងស៊ីគឺលោកសំសុគងយល់ឃើញថាការសម្រេចនេះមិនយុត្តិធម៌សម្រាប់គោលការណ៍របស់លោកនោះទេព្រោះលោកថា ការសម្រេចនេះគឺធ្វើឡើងដោយគ្មានភស្តុតាងគ្រប់គ្រាន់និងមិនមានអ្វីដែលអាចបញ្ជាក់បានថាគោលក្តីរបស់ខ្លួនបានប្រព្រឹត្តនៅបទញុយញងនឹងការចោទប្រកាន់របស់តុលាការនោះទេទោះជាយ៉ាងណាលោកសំសុគងមានប្រសាសន៍ថាលោកនឹងពិភាក្សាជាមួយគោលក្តីរបស់លោកដើម្បីប្តឹងទៅសាលាឧទ្ធរណ៍បន្តទៀតសាស្ត្រាចារ្យវិជាសាស្ត្រនយោបាយលោកអែមសវណ្ណារាយល់ឃើញថា បណ្ដឹងរវាងលោកហ៊ុនសែនទៅលើលោកសំរងស៊ីនេះជាបណ្ដឹងដែលគេអាចមើលឃើញយុគនេះរួចហើយពីលទ្ធផលនៃបណ្ដឹងទាំងនេះចំពោះការសម្ដែងសេចក្តីនេះវិញលោកថាបើទោះជាតុលាការអះអាងខ្លួនសម្រេចដោយផ្អែកលើភស្តុតាងនិងវិនិច្ឆ័យដោយត្រឹមត្រូវក៏ដោយក៏ការសម្ដែងនេះត្រូវបានបញ្ជាក់ហានទូទៅវិញតម្លៃបានហើយថាគឺស្ថិតក្រោមសម្ពាធនយោបាយរបស់គណៈបកកណ្ដាលអំណាចគួរបញ្ជាក់ផងដែរថាមានមនុស្ស3នាក់ហើយដែលត្រូវបានរដ
ដែលមានការបញ្ជាក់ថាលោកហ៊ុនសែនមានចំនួន ຄະນະປະສັງຄູຈິດຖ້າການບໍ່ຊ្នោດ
លោកសុកសានជម្រាបជូនដល់ព័ត៌មាននេះគណៈបកប្រឆាំងលើកឡើងថាការបោះឆ្នោតនេះពេលខាងមុខនឹងមិនមានភាពត្រឹមត្រូវទេបើសិនជាគណៈបកសង្គ្រោះជាតិមិនបានចូលរួមប្រគល់ប្រជែងនោះឆ្លើយនឹងសំណួរនៃសារព័ត៌មានក្រោយជំនួបជាមួយក្រសួងមហាផ្ទៃកាលពីម្សិលមិញលោកអេងឆៃអៀងអនុប្រធានគណៈបកសង្គ្រោះជាតិមានប្រសាសន៍ថាក្រសួងមហាផ្ទៃហាក់កំពុងជ្រៀតជ្រែកការងារផ្ទៃក្នុងគណៈបកសង្គ្រោះជាតិពាក់ព័ន្ធនឹងការធ្វើ
ដែលជាក្រសួងលោកដៃចូលឈឺឆ្អែតទៅវិញលោកអេងឆៃអៀងបន្តថាគណៈបកសង្គ្រោះជាតិនិងមិនងាយរលាយដោយងាយស្រួលទេប៉ុន្តែលោកថាប្រសិនបើគណៈបកប្រឆាំងត្រូវគេរារាំងឬធ្វើទុកបុកម្នេញមិនអោយចូលរួមប្រគល់ប្រជែងនោះលោកថាការបោះឆ្នោតនាពេលខាងមុខគឺមិនអាចទទួលយកបាននិងមិនដឹងទៅជាស្អីនោះទេប៉ុន្តែអគ្គនាយករដ្ឋបាលក្រសួងមហាផ្ទៃលោកប្រាក់សំអឿនអាងថា ក្រសួងមហាផ្ទៃមិនមែនលោកដៃចូលជ្រៀតជ្រែកទីក្នុងគណៈបកសង្គ្រោះជាតិទេដោយថាក្រសួងជាស្ថាប័នអនុវត្តច្បាប់និងបំពេញតួនាទីដូចជាអាណាព្យាបាលរបស់គណៈបកទាំងអស់នឹងថាមិនមែនធ្វើតាមខ្សែញាក់របស់រដ្ឋាភិបាលនោះទេលោកប្រាក់សំអឿនបានតែដឹងទៀតថាក្រសួងមិនទទួលស្គាល់សមាជិករបស់គណៈបកសង្គ្រោះជាតិដែលជ្រើសរើសប្រធាននិងអនុប្រធានថ្មីទេដោយលោកថាខុសនឹងប្រកាស 42នៃលក្ខន្តិកៈគណៈបកនយោបាយ គូរំលឹកថាកាលពីថ្ងៃទី2មីនាឆ្នាំ2007កណបកសង្គ្រោះជាតិបានរៀបចំសមាជបានបីជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំថ្មីរបស់គណបកបន្ទាប់ពីលោកសំរងស៊ីបានលាលែងពីតំណែងប្រធានបកបន្ទាប់ពីធ្វើសមាជនេះបកប្រឆាំងបានបោះឆ្នោតគ្រប់គ្រងឲ្យលោកកឹមសុខាធ្វើជាប្រធានគណបកសង្គ្រោះជាតិហើយមានអនុប្រធាន3នាក់រួមមានលោកប៉ុលហំលោកស្រីមូសុខូនិងលោកអេងឆៃអៀងយ៉ាងណាក៏ដោយ សាស្ត្រាចារ្យវិទ្យាសាស្ត្រនយោបាយលោកអែមសុវណ្ណារាវិភាគថាអ្វីដែលបកកាន់អំណាចចង់បានបំផុតគឺយកឈ្នះការបោះឆ្នោតនិងបន្តគ្រប់គ្រងអំណាចតាមគ្រប់រូបភាពនិងតាមរយៈការធ្វើច្បាប់មួយចំនួនដោយមិនខ្វល់ពីសម្លេងរិះគន់ឬឈានដល់រំលាយបកប្រឆាំងទៀតក៏ថាបានខ្ញុំសុកសានរជុខ្មែរប៉ុស KPR រីកាពីភ្នំពេញ លោកកឹមសុខាអះអាងថាទួលលក្ខន្តិកៈថ្មីឬចាស់ក៏លោកនៅតែជាប្រធានគណៈបកលោកពេជ្រវាសនារាយការណ៍ជូនទៅព័ត៌មាននេះលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិបានអះអាងក្រោយពីពិធីបង្សកលរំលឹកវិញ្ញាណក្ខន្ធអ្នកស្លាប់ដោយសារការគប់គ្របបែកមុខរដ្ឋសភាចាស់នៅថ្ងៃទី30មីនានេះថាទោះបីជាមានលក្ខន្តិកៈថ្មីឬចាស់ក៏លោកនៅតែជាប្រធានគណៈបកប្រឆាំងនេះដែរការថ្លែងដូចនេះ របស់លោកកឹមសុខាធ្វើឡើងក្រោយពីក្រសួងមហាផ្ទៃបានចោទសម្មាចវិសម្មាញ់ដើម្បីរឹតក្បាលម៉ាស៊ីនរំដឹកនាំរបស់គណៈបកប្រឆាំងកាលពីថ្ងៃទី2ខែមិនិនាថាខុសលក្ខន្តិកៈគណៈបកកាលពីថ្ងៃទី21មិនិនាតំណាងក្រសួងមហាផ្ទៃនិងគណៈបកប្រឆាំងបានជួបជជែកគ្នាអំពីបញ្ហានេះដោយភាគីក្រសួងបញ្ជាក់ចំហថាខ្លួននឹងមិនតតាមដានទៀតពីជំហររបស់គណៈបកប្រឆាំងថា តើនឹងប្តូរអិរិយាបថរឿងសម្មាចវិសម្មាញ់ដែលធ្វើខុសលក្ខន្តិកៈនេះដែរឬទេហើយចុងក្រោយអាចនឹងត្រូវប្រើប្រាស់នីតិវិធីដែលក្រសួងមហាផ្ទៃមានអំពីច្បាប់ស្តីអំពីលក្ខន្តិកៈគណៈបកនយោបាយប្រសិនបើគណៈបកសង្គ្រោះជាតិនៅតែមិនព្រមកែទៅតាមលក្ខន្តិកៈដូចដែលបានចុះរួចហើយនៅក្រសួងមហាផ្ទៃជាពិសេសរឿងការរុះរើក្បាលម៉ាស៊ីននោះទេ គណៈបកអាចប្រឈមនឹងបញ្ហាតាមផ្លូវច្បាប់សម្រាប់គណៈបកប្រឆាំងវិញបញ្ជាក់ចំហថានឹងនៅតែបន្តអនុវត្តដោយសេចក្តីសម្រេចដែលមានស្រាប់ដដែលម្យ៉ាងទៀតនោះបើទោះបីជាលក្ខន្តិកៈចាស់ឬថ្មីលោកកឹមសុខានៅតែជាប្រធានគណៈបកមិនមានការប្រែប្រួលនោះឡើយខ្ញុំពេជ្រវាសនាវិជុខ្មែរប៉ុស KPR ភ្នំពេញ ស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍លោកអ្នកនឹងដឹងពីព្រឹត្តិការណ៍ថ្មីៗស្ដីពីទស្សនៈយុវជនសង្គមនិងនយោបាយនៅកម្ពុជាចាស់ព័ត៌មានដែលរៀបរៀងដល់នាងខ្ញុំនាពេលនេះសូមចប់តែត្រឹមប៉ុណ្ណេះ
ចាស់លំដាប់តទៅនេះនាងខ្ញុំសូមជូននៅអត្ថបទចំណេះដឹងទូទៅស្ដីអំពីអង្គការជាណូណាភិទី 53 មានចុះហត្ថលេខាគាំទ្រផ្ញើទៅសុំអនុញ្ញាតពីលោកលន់នល់ចាត់តាំងបងត្រីជាវិរៈសេនីយ៍ត្រីដើម្បីទទួលខុសត្រូវលើកងវិរៈសេនាតូចដែលក្រុមអតីតកងទ័ពកន្សែងសស្ម័គ្រចិត្តបម្រើកន្លងផុតទៅជាងកន្លះខែបងត្រីទទួលទូរលេខ1ពីក្រសួងជ្រើសរើសកងទ័ពអញ្ជើញបងត្រីនិងបងទៀងទៅសួរយោបល់ពេលនោះលោកគឹមងួនត្រាចជូនទៅជាមួយដែរបងត្រីនិងបងទៀងឆ្លើយដ៏សមរម្យថា គាត់មិនហ៊ានទទួលបន្សាដល់ធំសម្បាមនេះទេពីព្រោះគាត់ខ្វះសមត្ថភាពប៉ុន្តែរឿងជួយជាតិមិនមែនរត់ចូលមកពាក់សាក់ទៅហៅថាជួយជាតិនោះទេបងត្រីបងទៀងស្ម័គ្រចិត្តជួយជាតិតាមសមត្ថភាពនិងបច្ចេកទេសដែលគាត់មានពិតប្រាកដប្រសាណាស់ទៅហើយទូគាត់មិនបានពាក់សាក់ដូចគេក៏គាត់សន្យាថាគាត់នៅតែបន្តការឧបត្ថម្ភទំនុកបម្រុងកងទ័ពកន្សែងសជានិច្ចតាមសមត្ថភាពដែលគាត់អាចធ្វើទៅបាន ពីព្រោះកងទ័ពកន្សែងសនិងពាកខ្មែរកម្ពុជាក្រោមបានចាកកប់នៅក្នុងបេះដូងរបស់គាត់គាត់មិនអាចលះបង់ឬបំភ្លេចបានឡើយកន្លងផុតប្រហែល1ខែបងត្រីនិងបងទៀងទទួលបានសេចក្តីបញ្ជាបេសកកម្មសម្ងាត់មួយចុះហត្ថលេខាផ្ទាល់ដៃរបស់លោកលន់នល់ចាត់តែងតាំងបងត្រីជាប្រធានជ្រើសរើសកងទ័ពក្នុងចំណោមអតីតកងទ័ពកន្សែងសគឺតែអតីតកងទ័ពកន្សែងស មានសេចក្តីបញ្ជាមួយទៀតចាត់តែងតាំងអនុសេនីយ៍ឯកពីរនាក់គឺលោកថាច់ជុងនិងថាច់អៀងនិងប្រធានបាលតូម្នាក់គឺថាច់បងបានជួយធ្វើការអបបង្ត្រីទីចាត់ការនិងសំណាក់នៅក្នុងផ្ទះវិឡាបង្ទៀងនេះចំណែកកូនទាហានសំណាក់នៅក្នុងវត្តរំដួលនិងវត្តលៀបទាហានទាំងឡាយនេះត្រូវបញ្ជូនបញ្ចូលទៅក្នុងមេឃហ្វកដែលទៅបង្កើតកងវិរៈសេនាតូចថ្មីៗបន្ថែមក្នុងខែមេសាឆ្នាំ 1975ទាហានដែលបង្ត្រីជ្រើសរើសថ្មីសំណាក់នៅក្នុងវត្តលៀបចំនួន 300 នាក់ សំណាក់នៅវត្តរំដួលជាង 300 នាក់ មូលហេតុនេះទើបអង្គការអឃាតកតាមសម្លាប់បំផុតពូជបងត្រីពេលនេះអ្នកស្រីផិនសំសួរលោកតាអាងថាកងទ័ពមេកហ្វកល្បីល្បាញពូកែស្វិតស្វាញផ្នែកវិសឹកហេតុម្តេចក៏បណ្តោយឲ្យប្រទេសខ្មែរវិនិច្ឆ័យហិនហោចដល់ថ្នាក់នេះលោកតាអាងអធិប្បាយបន្តកងទ័ពមេកហ្វកគឺអតីតកងទ័ពខ្មែរសេរីគឺសុទ្ធតែខ្មែរកម្ពុជាក្រោមគឺជាកូនចៅរបស់លោកស៊ឺនងុកថាញ លោកស៊ឺនងុកថាញពន្យល់ឲ្យស្គាល់ករណីកិច្ចនិងកំទេចសត្រូវដើម្បីការពារជាតិនិងទឹកដីលោកពន្យល់ឲ្យស្គាល់ច្បាស់យួនហាណូយជាសត្រូវសួរពូជរបស់ជាតិខ្មែរលោកអប់រំបណ្ដុះសតិសម្បញ្ញៈស្នេហាជាតិយ៉ាងមុតលោកលុតដំដល់កំពូលញ៉ាងឲ្យកងទ័ពមេកហ្វកមានចរិតក្រឹងប៉ឹងស្វាហាប់ក្លាហានជាពិសេសបំផុតមានចិត្តតស៊ូស្វិតស្វាញចេះអត់ធ្មត់នឹងការលំបាកគ្រប់យ៉ាងគ្រប់រូបលះបង់ចោលគ្រួសារទៅនៅព្រៃ មិនដែលស្គាល់ស៊ីឆ្ងាញ់ដេកស្រួលទេក្នុងឆ្នាំ1970ប្រទេសខ្មែរធ្លាក់ចូលក្នុងភ្នំភ្លើងសង្គ្រាមស្រាប់តែលោកសឺនងុកថាញទទួលដំណឹងថានៅថ្ងៃទី27ខែមេសាឆ្នាំ1970បដូរចេញមកវាយកំទេចខ្មែរលន់នល់វិញដូច្នេះលោកធ្វើពលីកម្មសម្រាប់លុបកងទ័ពខ្មែរសេរីលោកឲ្យឈ្មោះជាកងទ័ពមេកហ្វក រួចលោកបញ្ជូនមកកាន់ប្រទេសកម្ពុជាជាលើកទី1នៅក្នុងថ្ងៃទី30ខែមេសាឆ្នាំ1970ក្នុងខែមិថុនាឆ្នាំ1970លោកបានទទួលដំណឹងទៀតថាបដូរជាច្រើនម៉ឺនក្បាលចេញមុខវាយកំទេចខេត្តកំពង់ធំច្បាំងខ្លួនទប់នឹងខ្លួនជាមួយកងទ័ពជាតិខ្មែរមូលហេតុនេះលោកសម្រេចបញ្ជូនកងទ័ពមេកហ្វកចូលមកជួយខ្មែរនៅថ្ងៃទី30 ខែមិថុនាឆ្នាំ1970ជាលើកទី3នៅថ្ងៃទី15ខែកញ្ញាឆ្នាំ1976ទីបំផុតលោកបញ្ជូនទាំងអស់ប្រកល់ជូនលោកលន់នល់លោកសឺនងុកថាញមានដំបូលមានបន្តិចបន្តួចផ្ដាំទុកថាកូនចៅរបស់ខ្ញុំនេះស្គាល់ករណីកិច្ចនិងភារកិច្ចយ៉ាងច្បាស់លាស់ប៉ុន្តែក្រុមនេះឧបមាដោយសត្វខ្លាមិនដែលស្គាល់សាច់ទេសូមកុំបង្គាប់ឲ្យចេះស៊ីសាច់ឲ្យសោះមុនដំបូងជាកងទ័ពស្អាតស្អំ មួយកងវិរៈសេនាតូចមានទាហានគ្រប់ចំនួនយ៉ាងត្រឹមត្រូវយ៉ាងរៀបរយជាពិសេសស្គាល់ករណីកិច្ចក្នុងសមរភូមិនីមួយៗកំទេចខ្មាំងឲ្យបរាជ័យអាបាក់មុខតបនេះក៏ចាត់ល្បីឈ្មោះពេញប្រទេសខ្មែរញ៉ាងឲ្យមេតបផ្សេងៗទៀតដែលខ្លួនពាក់តែសាក់អង្គុយតែក្នុងការិយាល័យកើតមានសេចក្តីច្រណែនមានពេលខ្លះកងទ័ពកំពុងជាប់ដៃប្រយុទ្ធជាមួយខ្មាំងចិត្តអស់ក្របរំសេវ
Chặt đầm nàng chỗ các rạch thân nịp nông bánh xông chùm nuôi. Lột đài tổ tuốt khó trở, cường xâm phía đẹp bài chi tiết lại tạc tài tờ vinh. Mình mê tốt chất ạc rạc lá, bài chi áo bị xâm ngát tờ khám áng. Bọn nào ở con tọc mệt phóc, trở rộng cụ sắp dàng tràn. Mình bê khá, cả trở này ní, cả chi vị viết, về tọc nếp bị bình rạch thân nịp nông bình. Bọn tọc mốt, mình trên bên chia bằng khám ai bằng cách con về đại sản tội bằng thèm. Bọn ta lấy con về đại sản tối ni mùi ni mùi, đâm lại hà sơ mơ riêng dàng tịch. Ta lối được thông thầy ní, mẹ bên chia các con về đại sản tối tiền lại nút nơi rốt nơi à nà. Mùi hát ní, con tọa mệt phót, trở bằng khóm, riêng bảo bật, ấm bớt bốc rồi lùi tàm điểm cho bọn. Ní hỏi, bằng quả bảo khá chết xì sạch. Đôi bị bằng nằm lục sớt ngục thành mềm. Lục con tọa mệt phót, chết bốc rồi lùi, sạp ta chết chiên cừu tự tiệt. Cứ chạp chiên riêng cho bọn chạy ná, cứ bốc rồi lùi chỉ âm trả chết. กรมนี้จับประดามโรคซีมาดองเรื่องวีซักเตอร์ปะอาเซนกรมนี้จับประดามบรรจุนจาวสลบจับตะการสลบยวนรุ่ยลุยลานซีปีเปรย์นโกบากบ้าโจมาการประเทศขมายเฟอร์ประเงยยังอ้อยป้าชาวล้อดออเมริกันจำนายเนอร์พรมดานขมายไทยสลับแต่มิดกระบวนล้าน GMC ปรามรือประมวยเครื่องดำรีบจู้เจงปีรัฐนิพนธ์เป่งมีนลิขิตบัญชีเตรมเตอร์เตอร์ดักอาเตตะกองท็อปกันแสงซอ ผลใต้กระบวนการต่างนู้บอระหดดอสระโอเจอร์เวงซีชนูดักนอมตำแหน่งรถปนลูกกระบวนการเวอร์ตลับหมอกโอเจอร์เวงเกาะบอโจชบเนวัดลิคละโจมหมอกชบเนวัดรมดัวคละอ๋อโลกเมตอปรุสตูสเตียหมอกจูบังเตียงบังหายลิขัดบัญชีสมดักเตฮินเกเรมวยจำนวนโต้ดำริบจัวลางลานจำนายเตฮินในเนอร์ซอลจารโรยเนี่ยนี้ เกสมทอดยกแต่รูปเตอร์บังหันถนัดเลอเกิดลอยใจคลีเซนติฮินได้ดักน้อมยกตะนุลูดาวพนมปิงก็หายจบปีลานเจ้ารีมีขมีนเรียบจ้ำบัดดอบันดาลบังหัดฝึกเฟิร์นเอาไว้เตงปรูเมเมโรเวลตะกัดไทรชนูรถปนดัมใบยกลอยจะซ่องทลายติงเลยกองวีระเสนาโต้ดิฉันเตฮินตังนี้เทรเวลตะลับมกันขาดบัดดัมบองเวงรุ่ยเวลตะชุบหลกถัดจุงถัดเอียงสมจบชมวดเฟอร์ติฮินมาดองตีต่ลวดกายชมุบเซงกองต้อมเมกฟอกเตอร์จิรีมีมีนเมเมคลาเมนประปนปีประปน ประปนนิมวยนิมวยเตรมีนวิลาเตรมีนล้านมีนแบบบ่อมีนเปย์มวยนุกองวิริยะสนาโต้เลยจงสายสปรัมบุ้นควักโกนติฮินจรานเปกสลับแต่เคยเมเมโดจีวิริยะสนาโต้วิริยะสนาไตรมีนขม่าคำปูจีกันด้าเลยจมวยบากบอลานซิมกจอดชบโปร่งเปรียดเนอร์มกเตียวิลาบงติงนี่ สตูสเตียมารอบบางตรีบางเตียงสมกันไล่ประจุมนิโยจักโรงมาสินกันสรือนักแขกบานดำบองเกสมทอดยกแต่รูปเตนิโยจักมาแนมแนะเตอร์เอาชนวดปรามรอยเรียลไงนุทอดจกทอดล้างก็ทอดแตมโกนเพราะตีใบหนึ่งตีบ้วนระบอบบางเตียงยกแต่พองลูกกระหน่ำกรรมการปีนัดมือรูปทอดเกจับอารมณ์เนรูปทอดโกนเพราะระบอบบางเตียงปีเนี่ยเนคเมงนะเกหายคเนี้ยปีนัดจบปีนัดลางเป็นนู้ลกถัดเจี้ยเนกันไลนูได้ โลกระเลยเคิร์นสกอร์จบ้าจิโกมปรอระบอบบังเตียงก่อลูกได้ยกรูปทอดแต่งปรำใบสันเล็กพยาต่อ้อยบังเตียงเวงดิฉันเนี่ยกองวิริยะสนาโต้ยิมวยนิมวยขนมบัญชีมีรูปทอดมีชั่วกรุบจำนวนตรำเตอร์ปนตายมีตีหินตามบัญชีนูไลโดยมีจิอุติหอมวยเนื้อไทยตีมาภัยปรำบุญขายกุมแพะชนะมวยป้อนปรำบุรอยเจ็ดสิบบุญเนื้อภูมิประสดจำไงดับกิโลเมตรปีตีกรงสไฟเรียงยวนฮานอยบาก้าวีประหายอย่างทงมวย เวียบรรจุบทโดยยังจรานโจลมกปอดเวียกำเต็กกองตอบจีดเนอเลอดามตรุงมีนแปะรูปสันได้กรุบกรุบเคลียเปนุมีนโลกเมย์บัญชีการกองวิริยะสนาโต้ขนมกองวิริยะสนาทงเบกฟอกนีมตะโกท้ายตัวตัวบัญชีเตรนอมตะหินเจงตะตอโตจมูกมังกองวิริยะสนาโต้อภพนี้มีนตะหินตายหกสิบเนี่ยลูกตะด้าสมรภูมิคืนขมังสไตล์บทโดยยังจรานเลือดลบ ก็สำหรับจุดพิมพ์บัญชีอากรตะเหียนรถเกิดจะจึงเจ้าสะมรภูมิเตจจอจำนายเมย์บัญชีกาทักก็บันสำหรับล้วนนันนังกันไล่ดับใบซองอำเภอปกรลุยนี่เปนุสไลสไลเมย์มาแต่งอ้อกะลอนหมอดท่าอ้าวบาดุชนะสังครีมเนื้อครองสลบไม้ยวนฮานอยเฉลี่ยเปปลายี่ห้อสำหรับเอ๋อรวยบัญชีเอาบุตรโดยเวกำเต็กไม้ลอนนอลจีมจ่าตักได้กัมพูชีปิดปั่นตาลูกตาอิงโง่กบาลพร้อมแต่งบัญชีท่า ยูนฮานอยบัญชีออยบดอยเวกัมเต็กไม้จับตังปีชนะมวยปอประบุรจิซับหนึ่งบรรโตบรรโตหมกจะอัตบัตจำเนียดังตูเตอร์ได้ลงในนิ่งเติบแต่บางสดับเนียเปนี้ส่งสลัดตะตรมนิสันเนียดไงสายนิ่งชมนังเลือกยกเนื้อเพียบบรรโตหมกจำรีบจุนจีบรรโตติดดิฉันเนสโซมาลงในนิ่งกันยะรงจำสดับกุมใบคัน
Sống chún, nghe tí, tuần sân hạ, để vô bài. ចាអលោកអ្នកនាងជាទីមេត្រីថ្ងៃទី30ខែមីនាជាថ្ងៃរំលឹកខួបលើកទី27ឆ្នាំនៃការវាយប្រហារដោយគ្រាប់បែកដៃចូលទៅក្នុងហ្វូងបាតកម្មនៃគណៈបកជាតិខ្មែរដែលដឹកនាំដោយលោកសំរងស៊ីដើម្បីទាមទារឲ្យមានប្រព័ន្ធយុត្តិធម៌ឯករាជ្យដែលបានបណ្ដាលឲ្យមនុស្សដល់6នាក់ត្រូវស្លាប់និងជាង100នាក់ផ្សេងទៀតរងរបួសស្រាលនិងធ្ងន់ ប៉ុន្តែក្រោយព្រឹត្តិការណ៍ដ៏ឃោរឃៅនេះឧក្រិដ្ឋជនដៃដល់និងអ្នកនៅពីក្រោយមិនទាន់ត្រូវបានគេនាំខ្លួនមកផ្ដន់ទីទោសតាមច្បាប់នៅឡើយទេចាសសម្រាប់បទអត្ថាធិប្បាយនេះជម្រាបជូនដល់លោកមេឃសវណ្ណារាដូច្នេះសូមឲ្យលោកអ្នកនាងកញ្ញាតាមដានស្ដាប់នៅខ្លឹមសារដូចតទៅ គេនឹងចាំបានថានៅថ្ងៃទី30ខែមីនាឆ្នាំ1997 លោកសំរងស៊ីបានដឹកនាំធ្វើបាតកម្មដោយមានមនុស្សចូលរួមជាង 300 នាក់នៅមុខមន្ទីររដ្ឋសភាដើម្បីទាមទារនូវឯករាជ្យភាពនៃប្រព័ន្ធយុត្តិធម៌នៅកម្ពុជារំពេចនោះក្របបែកចំនួន 4 គ្រាប់ត្រូវបានឧក្រិដ្ឋជនគប់ចូលទៅក្នុងហ្វូងបាតកោដោយសន្តិវិធីផ្ទួនផ្ទួន ដែលបង្កើតឲ្យមានសោកនាដកម្មដល់ប្រជាពលរដ្ឋខ្មែរស្លូតត្រង់ដែលប្រើប្រាស់នៅសិទ្ធិសេរីភាពទាមទារឲ្យអាជ្ញាធររបស់លោកហ៊ុនសែនធានានូវប្រព័ន្ធយុត្តិធម៌មួយដែលឯករាជ្យនិងមិនពុករលួយក្រោយព្រឹត្តិការណ៍វាយប្រហារដ៏ឃោរឃៅនេះភ្លាមៗលោកសំរងស៊ីដែលរួចផុតពីការស្លាប់នឹងរងរបួសហើយស្ថិតក្នុងស្ថានភាពតក់ស្លុតបានធ្វើការចោទប្រកាន់ត្រង់ៗទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែន ដែលការនោះជានាយករដ្ឋមន្ត្រីទី2នៃរដ្ឋាភិបាលចម្រុះជាមួយគណៈបកហ៊ុនសែនគណៈបកប្រជាជនកម្ពុជាថាជាអ្នកបានបញ្ជាឲ្យមានការវាយប្រហារនេះក្នុងគោលបំណងសម្លាប់រូបលោកដែលជាមេដឹកនាំគណៈបកប្រឆាំងដែលលេចធ្លោម្នាក់ប៉ុន្តែលោកហ៊ុនសែនបានច្រានចោលការចោទប្រកាន់នេះជាការឆ្លើយតបលោកហ៊ុនសែនបានចោទប្រកាន់ទម្លាក់កំហុសទៅលើលោកសំរងស៊ីថាបានដឹកនាំធ្វើការវាយប្រហារដោយខ្លួនឯងក្នុងគោលបំណងទាញយកប្រជាប្រិយភាពពីប
ริกรอยมกเตียนลงคนแซนบานตำเนี่ยกำห้องการตัวตัวคอเตาในกาวีประหารดอกคูเขานี้หรือกล้องเพียบแรกกรรมมันสกอลอัตสัญญาณตะเวนเตียนบริษัทประกาศวีประหารโดยกระบายดอกคูเขานี้ตะบานเกาโตยังคลางคลาปีสำนักสหกรมออนตราชีดเรียกยุรธาปิบาจำรอกกัมพูชีโนรดอมรานาเรตฮุนแซนบามิจีออมียนกาเซบังเกตเชียบันตันมวยจำปูกาวีประหารนี้ได้บังการออมียนคณะกรรมการเซบังเกตมวยคณะกรรมการในตระบานดังเดิมได้อุดมสนัยโตเต็งสวงอาเกียสนองการงนโกบาชีตในโอกาสเป็นนุหายไปจากบอลจิรัตเลขาธิการกระทรวงมหาดไทยกลายมาออกโดยสารสมัติเพียบบอลนโกบาขมายมีนกรมรัฐขนการเซอร์บังเกตอุกรัตกรรมได้มีนจารักจีเพียบแรกกรรมรัฐภิบาลกัมพูชีบันสนาสมจมนุ้ยปีสารอดอามเร็งนำใบบรรจุเพียงเงียเซอร์บังเกตปีการยาไลเซอร์บังเกตสหปวนหาวกัตทาเอฟบีไอนำใบช่วยขนการเซอร์บังเกตโดยมีนสำนักพลาวกาปีรัฐบาลกัมพูชีหนึ่งโดยสามีนจนเชียดอเมริกันมาเนี่ยได้ร้องระบวขนมประตกากรบกรอบใบได้หมดอลไปจะบอลนิบันสลับบัดบองกีเวตต่อหายกาปิชนำปีปอนด์ปีนู้รัฐบาลอเมริกบานสำหรับบรรจุเพียงเงียเซอร์องเกตไอบีไอมกันประเทศกัมพูชีดำใบสหกาชิมวยคณะกรรมการเซอร์องเกตระบบรัฐบาลกัมพูชีเชียกากู้ไอเซาสไลบอมพอดอริยะเป็ดประมวยชนำหมกหายอัญญาทอระบบลูกหุ่นแสนในแต่มันเตือนไอ้กำนัดสัญญาณอุกระดชวนหนึ่งเนี่ยบัญชีนาวีกราวในกาวีประหารโดยกบกระบายใดในนาวไหลตัวใบเมียงกากำนัดอัตสัญญาณในชวนสองไซมวยจำนวนหนึ่งเนี่ยนาวีกราวในกาวีประหารในกระดอยลองตามระบายการเซอร์บังเกตระบบเนี่ยงี้ FBI บานบางห้างทางองค์เกลระบบลูกหุ่นแสนแต่บานเกี่ยกำนัดจิมกสัญญาณดอสำคัญมวยขนมกาตัวข้อเตาจมูกกาวีประหารโดยกบกระบายใดในจำในระบายการระบบประสบเพียสหรัฐอเมริกกอบานจังอลบางฮายอัมปีกาจบเปียปอนระบบลูกหุ่นสายนกนงประติกาเพียรกรรมในพองได้กาปีเป้ทำไมกันลองตอนนี้พเนงี้ FBI ลูกทอมนิโกลิตีบานทำเลี้ยอาจกำบังเตะต้นนังดำนาการเซิร์ฟองเกตจมูกประติกาวีประหารโดยกระบายใดนี้ในโลกบ้านเป็นเจียธาการเซิร์ฟองเกตระบบพเนงี้ FBI เมนตตัวบานกิจปฏิบัติการปีสมัติกิจกรรมปุจิจีปีเซ่ไม่เป็นเจียกาองกระเตอร์ระบบลูกหุ่นสายคืออุดมสันในห้อยปีเซ็ตในชิ้นเนี่ยบ้านบรรจุกล้องอังเรตเตอร์ปงเรียนเอาปีกรอยโฟงปัตตะกอตัวมกวัตตมัตเตยแต่เป็นุอุดมสนัยหุยปิสิทธิ์เหม็นบ้านชายนางสมนูระบบเพเนงีเอฟบีไอเจ้าเต้นนางมูลหายได้คล้วนบ้านบรรจุกองกำลังอังเรตเตอร์ปงเรียนเอาตีนุไล
ឧត្តមសេនីយ៍ហ៊ុយពិសិដ្ឋបានបញ្ជាក់ថាខ្លួនបានទទួលបញ្ជាពីខុទ្ទកាល័យរបស់លោកហ៊ុនសែនឲ្យដាក់ពង្រាយកម្លាំងអង្គរៈនៅពីព្រឹកមុនពេលការវិប្រហារក្របបែកដៃបានកើតមានឡើងនោះវិរៈសេនីយ៍ត្រៃឈិនសាវ៉នដែលជាមេបញ្ជាការផ្ទាល់នៃកម្លាំងអង្គរៈដែលត្រូវបានដាក់ពង្រាយនៅមុខវត្តបតុមតីមិនបានផ្ដល់កិច្ចសហការក្នុងការស៊ើបអង្កេតរបស់ភ្នាក់ងារស៊ើបអង្កេត FBI សហរដ្ឋអាមេរិកឡើយគេនៅចាំបានថានៅព្រឹត្តិការណ៍ថ្ងៃ30ខែមីនាឆ្នាំ1976កៅសិបពីរកម្លាំងអង្គរៈរបស់លោកហ៊ុនសែនដែលមានឯកសណ្ឋានប៉ារ៉ាបំពាក់ដោយអាវុធទំនើបៗត្រូវបានដាក់ពង្រាយនៅតាមបណ្ដោយសួនច្បារមុខវត្តបទុមតីដែលមានចម្ងាយប្រមាណជាហុកទៅចិតសិបម៉ែត្រប៉ុណ្ណោះពីក្រោយហ្វូងប៉ាតកោការដាក់ពង្រាយកម្លាំងអង្គរៈរបស់លោកហ៊ុនសែននៅពីក្រោយហ្វូងប៉ាតកោស៊ីវិលមានលក្ខណៈខុសពីធម្ម
ដែលបានបង្ហាញពីការប្តេជ្ញាចិត្តរបស់លោកហ៊ុនសែនឡើយម្យ៉ាងវិញទៀតអ្វីដែលគួរឲ្យចម្លែកបំផុតនោះគឺថាវត្តមានរបស់នគរបាលមានចំនួនតិចបំផុតមិនដល់15នាក់ផងដែលដឹកនាំដោយប្រធានការិយាល័យព្រំប្រទល់កម្រិតធ្ងន់នៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញ គឺវិរៈសណៃឯកមកជីតោបច្ចុប្បន្នជាឧត្តមសណៃឯកមានតួនាទីជាប្រធាននាយកដ្ឋានព្រំប្រទល់ក្រសួងមហាផ្ទៃហើយកំពុងនគរបាលទាំងនោះត្រូវបានដកថយពីកន្លែងបាតកម្មនៅមុនពេលបោកក្របបាយចំនួន4គ្រាប់ត្រូវបានគេគប់ទួនទួនចូលទៅក្នុងហ្វូងបាតកម្មដែលមានវត្តមានលោកសំរងស៊ីជាប្រធានគណៈបកជាតិខ្មែរដែលបច្ចុប្បន្នជាប្រធានគណៈបកសង្គ្រោះជាតិ តែតាមរបាយការណ៍របស់ការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជានិងរបាយការណ៍របស់ភ្នាក់ងារស៊ើបអង្កេត FBI បានបញ្ជាក់ថាជនជាប់សង្ស័យពីររូបបានរត់ឆ្លងកាត់ខ្សែត្រៀមរបស់កងអង្គរៈចូលទៅក្នុងបរិវេណទីបញ្ជាការអង្គរៈរបស់លោកហ៊ុនសែនដែលនៅក្បែរវិមានឯករាជ្យនិងនៅពីក្រោយវត្តពុំអតីក្រុមបាតកោបានដេញតាមជនសង្ស័យទាំងពីរនាក់ពីក្រោយប៉ុន្តែត្រូវបានរារាំងដោយកងអង្គរៈ នៅពេលជាមួយគ្នាកងអង្គរៈបានបើកផ្លូវឲ្យជនសង្ស័យទាំងពីរនាក់នោះឆ្លងកាត់ខ្សែបន្ទាត់ការពាររបស់ខ្លួនដោយសុវត្ថិភាពភ្នាក់ងារស៊ើបអង្កេត FBI លោកធំនីកូឡេតទីបានបញ្ជាក់ផងដែរថាការស៊ើបអង្កេតរបស់ FBI ត្រូវបានរារាំងបន្ទាប់ពីសមត្ថកិច្ចកម្ពុជានិងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាគឺលោកខេនេតឃ្វីនដែលមានភរិយាជាជនជាតិយួនបានប្រាប់លោកថា មានឃាតករពីក្រុមត្រូវបានគេបញ្ជូនមកកាន់ទីក្រុងភ្នំពេញក្នុងគោលបំណងធ្វើឃាតទៅលើរូបលោកលោកនេះកូឡេតទីបានបន្តទៀតថាអាយកៈរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាបានស្នើឲ្យលោកបញ្ចប់ការស៊ើបអង្កេតហើយប្រាប់ឲ្យលោកចាកចេញពីប្រទេសកម្ពុជាដើម្បីបញ្ជាការតាមធ្វើឃាតពីសំណាក់ក្រុមឃាតករទាំងនោះចំណុចនេះគេអាចយល់បានថាអាញាធររបស់លោកហ៊ុនសែនមិនក្រាន់តែមិនបានផ្ដល់កិច្ចសហប្រតិបត្តិការពេញលេញក្នុងការស៊
nâng nẹ sơ bóng kết ai gửi thèm tiết không chê tà nạ bắt băng bị cà phết. Chiếc đá anh chôn song say mà nẹ chmô Brazil, đại trợ bàn chạp luôn đòi ưu đòm xa lây nhược bồn cháy. Trợ bàn kê rìa ca mọc thà trợ bàn xâm lạp cháu nào khói bất tà ca ruột bà hà bằng hồ chiếm đòi dù thiên nào thang ai pram pra mùi cả đá chân nằm bốn pra mùi cao sập pram phì. Rì ai chôn song say bì nẹ xanh tiệt. Đại thợ bàn đòi chùm lời xa rập hiếp thợ bàn tật tù bằng chi ở cục cực bài châu phông bà tà cam đòi ưu đòm xa lây hình bình hiến. Mẹ bình chìa ca rôn này còn ông rẻ rô bà lộ hôn xa nìa bê nú. Cứ chmua chai vi nâng chôm bồn thường. Trợ bàn anh nhà thơ rô bà lục hồn sàn chạp luôn bàn kà phì khai vệ chì kà chân nà mà quân phần bồ rôi kà sập rầm bầy. Phồn tay rô hốt mặc đo lập bê ní. Chuan sang sai chàng phì ní trợ bàn bắt luôn. Bàn tò phì phụ kê trợ bàn anh nhà thơ khmai bằng hành luôn khăn ông sàn sát xa rô bồ rì miên mùi. Đàm bây bạc đề sát nâng chôm lai xa rô phiếp đại phụ kê trợ bàn phát đo tờ ôi. Lúc nhật bồn cháy, ả đất nìa kẹt sinh nà tì kà rôn tì mùi nè con như tù bồn khai mạng phùm mình. Khi nông rạch thà phì ba châm rốc ả nà tì mùi. Trâu tù tùa khó trâu lơ kà slap rô bà chuôn song sai chmua Brazil. Rô kết bàn chạp khuôn chuôn song sai ní. Dục tù khôm khi nông bàn tìa ông rẽ rô bà xâm đạch trông prih nô rô đòm ra nà rết. Nâu bàn tìa tăng khó sang tuôn mục bà liên dân hoa phô trên tông. Đói mên ảnh nhát ôi phía nghe FBI thua kà xua chùm lại lời. Rồi bật cao rốt bà hà bằng hồ chìm, xa xóp rồi bà chuôn song sai Brazil, trở bán kết bật tiết khơi nhận đáy được nông sát tức chấp bằng tiết tăng cổ sẵn. Dùng tam rồi bài ca rồi bà bật sắp hì Amerika bị khai tổ lai chân nằm một bọn bà rồi cao sắp bà buồn. Lục áo nhân tiếng bàn pháp bà tì phu bật sắp hì xa rốt Amerika, nông bê xa cả cam sài chiêu bàn tò thả. Chuôn song sai Brazil miên chì vứt nó lại, hỏi thao rồi thập hì ba bàn đăng bì tì gần lai rồi bà chuôn nụ. Còn tại nó bê trọng bàn đã xong biết ai pháp bị tì cân lại nó bỏ chuẩn sáng sáy. Rứ thật tái chuẩn sáng sáy sẽ thật nó kéo ông ca không khuôn nó bỏ ở nhà thọ Campuchia. Lúc ông nhìn tiếng bàn cháy đó xa cách vẹt mình dây to tự tiện.
Look, Kenneth Quinn. ឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជានាពេលនោះត្រូវបានអ្នកនយោបាយប្រឆាំងនិងនាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអាស៊ីលោកប្រាត់អាដាមបានចោទប្រកាន់ថាបានព្យាយាមការពារនិងបាត់បង់ទង្វើអាក្រក់របស់លោកហ៊ុនសែនដោយប្រើប្រាស់ឆន្ទៈនុសិទ្ធិក្នុងការសម្រេចផ្តល់ការបើកផ្លូវសន្តិសុខ Security Clearance ដើម្បីបង្ខំឲ្យភ្នាក់ងារ FBI បញ្ចប់ការស៊ើបអង្កេតនិងចាកចេញពីប្រទេសកម្ពុជាជាបន្ទាន់ ដោយផ្អែកតាមគោលការណ៍សន្តិសុខរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកភ្នាក់ងារ FBI ត្រូវស្នើសុំការបើកផ្លូវសន្តិសុខជាមុនពីឯកអគ្គរដ្ឋទូតប្រចាំប្រទេសនីមួយៗនៅមុនពេលអាចចាប់ផ្ដើមធ្វើប្រតិបត្តិការកិច្ចការរបស់ខ្លួនបាននោះនៅក្នុងបេសកកម្មស៊ើបអង្កេតរបស់ភ្នាក់ងារស៊ើបអង្កេតនៃការយឡាយស៊ើបអង្កេតសហព័ន្ធ FBI របស់សហរដ្ឋអាមេរិកត្រូវបានគេបង្ហាប់ឲ្យដឹងថាបានរំលោភលើគោលការណ៍បើកផ្លូវសន្តិសុខព្រោះលោកខេននិកវិនបានព្យាយាមរារាំងភ្នាក់ងារ FBI មិនឲ្យបំពេញការងារស៊ើបអង្កេតរបស់ខ្លួនតាមជំនាញនិងសមត្ថកិច្ចរបស់គេដោយឯកអគ្គរដ្ឋទូតរូបនេះបានលើកហេតុផលសន្តិសុខនិងសុវត្ថិភាពដែលខ្លួនកើតមានឆន្ទៈនុសិទ្ធិក្នុងការសម្រេចអនុញ្ញាតឬមិនអនុញ្ញាតនោះដោយសារមូលហេតុនេះភ្នាក់ងារ FBI ត្រូវបានលោកខេននិកវិនគំរាមប្តឹងទៅក្រសួងយុតិធម៌សហរដ្ឋអាមេរិកនិងការយឡាយស៊ើបអង្កេតសហព័ន្ធ FBI នៅទីក្រុងវ៉ាស៊ីនតោនពីបទថាបានរំលោភលក្ខខណ្ឌសន្តិសុខហេតុដូច្នេះ ភ្នាក់ងារ FBI បានសម្រេចបញ្ចប់បេសកកម្មស៊ើបអង្កេតរបស់ខ្លួនយ៉ាងតក់ក្រហល់ដោយសារមានការគំរាមប្តឹងនេះម្យ៉ាងវិញទៀតលោកខេននិកវិនត្រូវបានគេរាយការណ៍ថាបានប្រាប់ឲ្យភ្នាក់ងារ ស្ថានភាពនៃការរំលោភសិទ្ធិមនុស្សជាពិសេសការគំរាមកំហែងផ្នែកនយោបាយនិងអំពើហិង្សាទៅលើសកម្មជននិងអ្នកនយោបាយប្រឆាំងមានលក្ខណៈធ្ងន់ធ្ងរបំផុតប៉ុន្តែលោកខេននិកវិនហាក់មិនបានបំពេញតួនាទីទូតរបស់ខ្លួនប្រតិកម្មចំពោះបញ្ហាទាំងនោះឡើយលោកខេននិកវិនបានរក្សាភាពស្ងប់ស្ងាត់របស់ខ្លួនចំពោះបញ្ហាដែលកើតមានឡើងនៅពេលជាមួយគ្នាយោងតាមប្រភពអង្គការសិទ្ធិមនុស្សអន្តរជាតិមួយដែលមានមូលដ្ឋាននៅសហរដ្ឋអាមេរិក
នឹងលទ្ធិប្រជាធិបតេយ្យមិនពិតទៅកាន់ក្រសួងការបរទេសសហរដ្ឋអាមេរិកនៅទីក្រុងវ៉ាស៊ីនតោនដែលធ្វើឲ្យមានការវាយតម្លៃខុសពីស្ថានភាពនៅកម្ពុជាពីសំណាក់រដ្ឋាភិបាលអាមេរិកនិងរដ្ឋសភានិងប្រសិទ្ធភាពអាមេរិក ទូសាររបស់លោកខេតនិកវិនត្រូវបានធ្វើការវាយតម្លៃនិងពិនិត្យឡើងវិញដោយមន្ត្រីជំនាញនៃក្រសួងការបរទេសអាមេរិកនៅក្រៅព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមនាខែកក្កដាឆ្នាំ1996ដើម្បីបណ្ដេញសម្ដេចនរោត្តមរណរដ្ឋចេញពីមុខតំណែងនាយករដ្ឋមន្ត្រីទី1ហើយបានរកឃើញថាលោកខេតនិកវិនបានធ្វើរបាយការណ៍បំភ្លៃស្ថានភាពនយោបាយពិតប្រាកដនៅកម្ពុជាបន្ទាប់មកលោកខេតនិកវិន ត្រូវបានបង្ខំឲ្យបញ្ចប់អាណត្តិជាឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់សហរដ្ឋអាមេរិកប្រចាំប្រទេសកម្ពុជាអ្វីគួរឲ្យកត់សម្គាល់ជាងនេះទៅទៀតលោកខេតនិកវិនត្រូវបានពង្វក់និងស្ថិតក្រោមឥទ្ធិពលរបស់ប្រព័ន្ធដែលគេដឹងថាជាជនជាតិយួនសកម្មភាពការទូតរបស់លោកខេតនិកវិនត្រូវបានគេមើលឃើញថាបានព្យាយាមការពារនិងបាត់បង់ទង្វើរបស់លោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាជាពិសេសការជាប់ពាក់ព័ន្ធរបស់
ខុសមួយនេះលិខិតរបស់លោកเจมส์โดเรนសមាជិកបុគ្លិកវិជាជីវៈទទួលបន្ទុកកិច្ចការអាស៊ីបូព៌ានៃគណៈកម្មការទំនាក់ទំនងការបរទេសរបស់ព្រឹទ្ធសភាសហរដ្ឋអាមេរិកបានធ្វើការសន្និដ្ឋានថាលោកហ៊ុនសែនទទួលខុសត្រូវនៅក្នុងការវាប្រហារដោយគុកក្របបែកហើយបានរិះគន់ភ្នាក់ងារស៊ើបអង្កេត FBI នឹងក្រសួងការបរទេសអាមេរិកលោកเจมส์โดเรนបានធ្វើសេចក្តីសន្និដ្ឋានចំនួន3ចំណុចនៅក្នុងលិខិតរបស់លោកដែលបានផ្ញើទៅកាន់គណៈកម្មការទំនាក់ទំនងការបរទេសនៃព្រឹទ្ធសភាសហរដ្ឋអាមេរិកដែលទី1សមាជិកនៃកម្លាំងអង្គរក្សរបស់លោកហ៊ុនសែនបានចូលរួមក្នុងការរៀបចំផែនការនិងការអនុវត្តនៃការវាប្រហារដោយគុកក្របបែកនៅថ្ងៃ30មីនាឆ្នាំ1976កាលសប់ប្រាំពីរទី2លោកហ៊ុនសែនជាមនុស្សតែម្នាក់គាត់នៃមនុស្សពីរនាក់ដែលមានអំណាចបញ
ប្រទេសអាមេរិកបានកាន់កាប់ផោះតាងដល់លើសលប់នៃសេចក្តីសន្និដ្ឋានទី1និងទី2ប៉ុន្តែមិនបានធ្វើអ្វីតតែសោះចំពោះបញ្ហានេះលោកជេមដូរ៉ែនបានរិះគន់ធ្ងន់ធ្ងរថាភាពវិជ្ជមានរបស់រដ្ឋាភិបាលអាមេរិកលើបញ្ហាវាប្រហារដល់គប់ក្របបែកដែននេះបានបង្កើតឲ្យមានផលវិបាកអវិជ្ជមានដល់លទ្ធិប្រជាធិបតេយ្យនៅកម្ពុជា
រហូតមកដល់សពថ្ងៃនេះដែលបានផ្ដល់ឱកាសឲ្យលោកហ៊ុនសែនបន្តការកាប់អំណាចដោយគ្មានការប្រជែងក្នុងប្រទេសដល់អភពមួយនេះលោកជេមបានបន្តទៀតថាបើមានការសោះស្រួលចិត្តរបស់រដ្ឋាភិបាលអាមេរិកលោកហ៊ុនសែនបានសម្រេចជោគជ័យច្រើនចោលលទ្ធផលការបោះឆ្នោតទាំងស្រុងដែលរៀបចំដោយអង្គការសហប្រជាជាតិនៅឆ្នាំ1996ហើយទទួលបានការទទួលស្គាល់ពីអន្តរជាតិឡើងវិញ មួយផ្នែកនៃការស្រោះស្រួលនេះជាការមិនសុខចិត្តទាំងស្រុងមួយផ្នែករបស់រដ្ឋាភិបាលអាមេរិកក្នុងការប្រឈមមុខជាមួយលោកហ៊ុនសែនទោះបីមានភស្តុតាងបង្ហាញពីការជាប់ពាក់ព័ន្ធរបស់កើតនៅក្នុងអំពើសម្លាប់រង្គាលដោយបង្ហូរឈាមនេះក៏ដោយមេដឹកនាំគណៈបកប្រឆាំងលោកសំរងស៊ីបានចោទប្រកាន់ថាអាជ្ញាធរលោកហ៊ុនសែនបានសម្លាប់ជនសង្ស័យទាំងពីររូបនិងអ្នកផ្សេងទៀតដែលពាក់ព័ន្ធនឹងការវាយប្រហារដោយក្របបែកដៃនេះដើម្បីបំបា
ដែលត្រូវបានគេប្រើប្រាស់ឲ្យធ្វើការងារខ្មៅកខ្វក់ឧក្រិដ្ឋកម្មឬភេរវកម្មហើយនេះក៏ជាការអនុវត្តតាមបែបកុម្មុយនីនៃប្រទេសយួនផងដែរ លោកសំរងស៊ីបានដាក់ពាក្យបណ្ដឹងទៅតុលាការក្រុងភ្នំពេញកាលពីខែកុម្ភៈឆ្នាំ2004ប្តឹងចោទប្រកាន់លោកហ៊ុនសែនថាជាមេខ្លោងបញ្ជាក្នុងព្រឹត្តិការណ៍គប់ក្របបែកនាថ្ងៃទី30ខែមីនាឆ្នាំ1996ព្រះរាជអាជ្ញាអមតុលាការក្រុងភ្នំពេញលោកយេតចរិយាបានទទួលពាក្យបណ្ដឹងរបស់លោកសំរងស៊ីហើយបានចាប់ផ្ដើមធ្វើការស៊ើបអង្កេតជាបឋមមុននឹងឈានដល់ការចោទប្រកាន់ផ្លូវការប្រឆាំងនឹងលោកហ៊ុនសែនអ្វីដែលគួរឲ្យក
ពន្តែបរិយាញ្ញាបានទៅសាកសួរលោកហ៊ុនសែននៅផ្ទះរបស់គាត់នៅឯបន្ទាយអង្គរៈទួក្រសាំងក្នុងទីក្រុងតាខ្មៅខេត្តកណ្ដាលដែលគេស្គាល់គ្រប់គ្រប់គ្នាថាជារូងខ្លារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់ពីការសាកសួរលោកហ៊ុនសែនរួចភ្លាមបរិយាញ្ញាមិនបានបន្តធ្វើការស៊ើបអង្កេតទៀតទេដោយសម្រេចនាំកល់ពាក្យបណ្ដឹងរបស់លោកសោមរង្ស៊ីមិនចាត់ការដោយលើកហេតុផលថាគ្មានភស្តុតាងនិងសាកសីអាចដាក់បន្
ដែលបានចោទប្រកាន់រូបកាប់ថាជាមនុស្សនៅពីក្រោយការវាយប្រហារដល់ក្របបែកដៃនាថ្ងៃទី30ខែមីនាឆ្នាំ1666លោកសំរងស៊ីត្រូវបានតុលាការក្រុងភ្នំពេញកាត់ទោសដាក់ពន្ធនាគាររយៈពេល2ឆ្នាំនិងពីនៃជាប្រាក់ជាច្រើនលានរៀលថែមទៀតលោកសំរងស៊ីត្រូវបង្ខំចិត្តរស់នៅនិរទេសនៅប្រទេសបារាំង ដើម្បីកិច្ចវេះពីការទទួលទោសពន្ធនាគារដែលតុលាការឧបករណ៍បានសម្រេចតាមបញ្ជាផ្ដន់ទាទោសនោះលោកសំរងស៊ីបានដាក់ពាក្យបណ្ដឹងប្រឆាំងលោកហ៊ុនសែននៅតុលាការទីក្រុងញូវយ៉កនៃសហរដ្ឋអាមេរិកដោយចោទប្រកាន់ពីបទបញ្ជានិងនៅពីក្រោយការវាយប្រហារគប់ក្របបែកនេះតុលាការអាមេរិកបានចាត់វិធានការច្បាប់ប្រឆាំងនឹងលោកហ៊ុនសែនតាមបណ្ដឹងរបស់លោកសំរងស៊ីប៉ុន្តែបណ្ដឹងនេះក្រោយមកត្រូវបានបង្អង់បន្ទាប់ពីលោកហ៊ុន
ដែលជាអ្នកតំណាងរាស្ត្រប្រចាំរដ្ឋកាលីហ្វ័រញ៉ាបានស្នើច្បាប់ទៅរដ្ឋសភាអាមេរិកក្នុងការចោទប្រកាន់លោកហ៊ុនសែនពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិពាក់ព័ន្ធនឹងការសម្លាប់មកលើអ្នកនយោបាយប្រឆាំងអ្នកកសែតនិងការរំលោភសិទ្ធិមនុស្សផ្សេងៗទៀតសេចក្តីសម្រេចចិត្តចំនួន2របស់រដ្ឋសភាអាមេរិកត្រូវបានដាក់ចេញប្រឆាំងនឹងលោកហ៊ុនសែនលោកប្រដាដាមនាយកនៃអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រ
ជាមន្ត្រីជាន់ខ្ពស់យោធានិងនគរបាលបណ្ណោះទេប៉ុន្តែបានផ្ដល់ការតែងតាំងមុខតំណែងតួនាទីនិងការដំឡើងឋានន្តរស័ក្តិដល់ពួកគេឲ្យខ្ពង់ខ្ពស់ទៀតផង ស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាត្រូវបានគេព្យាករទុកថានឹងមានស្ថានភាពអាក្រក់ជាងនោះថែមទៀតក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះការដឹកនាំរបស់លោកហ៊ុនសែនបានបង្ហាញពីភាពបដិការកាន់តែខ្លាំងឡើងខ្លាំងឡើងគេមានរំពឹងថារដ្ឋាភិបាលលោកហ៊ុនសែនមានសុឆន្ទៈស្វែងរកយុទ្ធធរក្នុងរឿងវាប្រហារដោយក្របបែកដៃនេះក៏ដូចជាឃាតកម្មទៅលើអ្នកនយោបាយអ្នកកសែតតារាភាពយន្តតារាចម្រៀង នឹងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរដែលបានកើតឡើងក្នុងការដឹកនាំនៃអំណាចរបស់លោកហ៊ុនសែននោះឡើយទោះបីជាយ៉ាងនេះក្តីគេជឿថាយុត្តិធម៌អាចនឹងកើតឡើងនៅពេលណាមួយជាក់ជាមិនខានមានតែសត្វកុកទេដែលភ្លេចជង់ប៉ុន្តែជង់មិនដែលភ្លេចសត្វកុកឡើយក្រុមអ្នកវិភាគបានបង្ហាញឲ្យឃើញថាស្ថានភាពនយោបាយអាចប្រែប្រួលល្អប្រសើរជាងនេះបើសិនជាគណៈបកប្រជាធិបតេយ្យគឺគណៈបកសង្គ្រោះជាតិឈ្នះការបោះឆ្នោតឬមានអាសនៈសភ
រួចយ៉ាងហោចណាស់ក៏អាចទទួលបានសម្លេងគាំទ្រដល់ក្របប្រសើរមួយដែលអាចរក្សាតុល្យភាពនៃអំណាចរបស់លោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាបានដែរដើម្បីបញ្ជាការដឹកនាំតាមបែបជាសេះលេងដៃដែលមាននានាការឈ្មោះទៅរកអំណាចផ្ដាច់ការនោះ Trời chăm, nhóm xóm đang nằm, ở
ជាទីគោរពរាប់អានកម្មវិធីខ្សែរយៈពេល1ម៉ោងបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំជាមីមីនិងសហការីនៃវិទ្យុខ្មែរប៉ុសសូមប្រសិទ្ធពរជ័យសិរីមង្គលជូនដល់ប្រិយមិត្តអ្នកស្ដាប់ឲ្យជួបតែសំណាងល្អសុខភាពបបោប្រសើរនិងជោគជ័យនៅរាល់គ្រប់ភារកិច្ចការងារសូមអរគុណ